វ័យផងដែរពីព្រោះថាយើងមានការផ្សាយដើម្បីច្រើនដងហើយគឺជាកម្មវិធីមួយដែលមានការគ្រប់គ្រងពីប្រជាជននៅក្នុងទីក្រុងភ្នំពេញតាមបណ្ដាខេត្តហើយយើងមានអ្នកគ្រប់គ្រងបាទនៅបណ្ដាប្រទេសមួយចំនួនដែលមានប្រជាជនខ្មែររបស់យើងរស់នៅផងដែរបាទខ្ញុំអាចដឹងបានតាមរយៈ Facebook របស់ខ្ញុំគឺជាអរគុណសម្រាប់ការគ្រប់គ្រងនិងអ្នកដែលបានផ្ញើសារមកកាន់ Facebook របស់ខ្ញុំចង់ឲ្យកម្មវិធីពេញចិត្តឬអត់បន្តហើយនឹងមានអ្វីដែលថ្មីក៏ដូចជាមួយទៀតនោះគឺមតិក្នុងនៃសប្តាហ៍របស់ទស្សនិកជនរបស់យើងឥឡូវតាមការសន្យាក៏ដូចជាអរគុណដែលផ្ដល់ជាយោបល់មកកាន់កម្មវិធីរបស់យើងខ្ញុំបានកែលម្អហើយវគ្គដំបូងយើងតែបើកឆាកភ្លាមបាទគណៈកម្មការរបស់យើងបាទនិយាយដើមគេជួនកាលគាត់អាចនិយាយដើមខ្លួនឯងប្រាប់ទៅកាន់ទស្សនិកជនប៉ុន្តែឥឡូវយើងផ្អាកនៃការនិយាយដើមរបស់គាត់សិនដោយសារតែប៉ុស្តិ៍ប៉ូលីសបានរើមកកាន់បាទនៅចិត្ត My TV បើសិនជាយើងទុកឲ្យគាត់និយាយដើមទៀតអាចប៉ូលីសអូសទៅភ្លាមភ្លាមតែម្ដងអញ្ចឹងដើម្បីឲ្យគាត់នៅធ្វើការបានយូរមានអាយុយឺនយូរយើងឲ្យគាត់ធ្វើការខ្លះៗទៅដើម្បីឲ្យគាត់មានកម្លាំងចិត្តហើយនឹងស្រកគីឡូខ្លះផងពីព្រោះថាមកដំបូងរៀងស្គមប៉ុន្តែឥឡូវ My TV បើខ្លាំងពេកធាត់ដូចជ្រូកចឹងបាទអរគុណសូមជួបជាមួយនឹងគណៈកម្មការរបស់យើងទាំងអស់គ្នាបាទ ស្រីសម័យឥឡូវតែងខ្លួនជូតជូតអស់ចាចាស្រីសម័យឥឡូវតែងខ្លួនដូចតុងកតាកាស្រីសម័យឥឡូវចូលចិត្តចូលក្លឹបផឹកស្រាស្រាស្រីសម័យឥឡូវតែងខ្លួនដូចតារា តាំងតែជាមកស្រីស្រីណាពូពូខ្ញុំតាំងស្រាហើយនាងតែងថាខ្ញុំទៅព្រឹកខ្ញុំពាក់វិលមុខដូចតារាហើយតែព្រឹកម្ដងម្ដងនាងធ្វើងែអកខ្ញុំតែឆ្លេឆ្លាតែព្រឹកតែជាងដាក់ខ្ញុំតាមពិតនាងចង់ អូកាឡា អូអាស៊ីរំខ្ញុំតាអាស៊ីរំលេទេអាស៊ីរំឡើងឆឆឆហេអូអាស៊ីរំខ្ញុំតាអាស៊ីរំលេទេអាស៊ីរំឡើងឆឆឆ អូ ស្មៀបំពាក់មួយនាងមកស៊ីមួយដៃលុយមកគេខ្លីជាក្រែមអោបទុំបងមកបោខ្ញុំណាំងស្រីមក មើលទៅទំនង ខ្ញុំទីអារម្មណ៍ដល់ហើយ អាស៊ីរំខ្ញុំតាអាស៊ីរំលេទេអាស៊ីរំឡើងឆឆឆអាស៊ីរំខ្ញុំតាអាស៊ីរំលេទេអាស៊ីរំឡើងឆឆឆ គឺខ្ញុំហ៊ានអូនសោះមួយក្រោយក៏អូនសោះ មើលចំបងហេបងហេណាបងហេណាអូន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 បងហេណា មើលហ៊ានក៏អូនសោះមើលចំក៏អូនសោះមើលចំបងហេបងហេណាបងហេណាអូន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 បងហេណា អាស៊ីរំខ្ញុំតាអាស៊ីរំលេទេអាស៊ីរំឡើងឆឆឆអូអាស៊ីរំខ្ញុំតាអាស៊ីរំលេទេអាស៊ីរំឡើងឆឆឆ ស្រីស្រីឥឡូវ ស្រីឥឡូវ សម័យយេយេ សម័យយេយេ តែខ្លួនខុសគេ ខ្លួនខុសគេ ឲ្យខ្ញុំចាប់អារម្មណ៍ ស្រីស្រីឥឡូវ ស្រីស្រីឥឡូវ សម័យយេយេ សម័យយេយេ តែខ្លួនខុសគេ តែខ្លួនខុសគេ ឲ្យខ្ញុំចាប់អារម្មណ៍ អូអាស៊ីរំខ្ញុំតាអាស៊ីរំលេទេអាស៊ីរំឡើងឆឆឆអូអាស៊ីរំខ្ញុំតាអាស៊ីរំលេទេអាស៊ីរំឡើងឆឆឆ វ៉ាពួកម៉ែ បាទសូមបញ្ជាក់ថាគណៈកម្មការរបស់យើងបាទជួយឯងតែងធ្វើបង្ទុំ តែងធ្វើទុំមិន ជុំឯងតែងដូចចង់ទៅចេញជុំលីណូមិនអញ្ចឹង ហ៎ ដូចជុំលីណូ អត់ដូចទេ បាទសូមណែនាំគណៈកម្មការរបស់យើងទី1បាទគឺ Rolly ឬក៏ Miss Motor City បាទរហស្សនីយបាទញ៉ាយមិនបានរំលោភយកហ្មង អូយ បាទ ខ្ញុំបានឯងដំបងខ្ញុំលោកឯងហ៎ ហ្នឹងហើយតែមិនស្អាតឯងជាប់គុកហ៎ ឲ្យគុកអីមួយឯងសម្ បាទខាងការទី2របស់យើងបាទគឺបងទុំបាទខ្ចីលុយមួយបាត់ដុតផ្ទះយក សូមមាន តារាចម្រៀងដែលច្រៀងមិនដែលល្បី បាទគណៈកម្មការទី3របស់យើងបាទគឺជួឯតារាកំប្លែងធ្វើឲ្យគេហៅឯណាធ្វើឲ្យឈររឹកមើលធ្វើឯងនឹងអាប់ស្គូតកញ្ញា អឺពូម៉ារឹករឹកមែនពូ គណៈ ម៉ា កម្មការទី3របស់យើងបាទនិយាយយ៉ាវគេរហូតដល់បាយពពុះមាត់បាទ ចាមិញអស់គណៈកម្មការទៅមុខទាំងអស់ហើយខ្ញុំអត់ទេពីព្រោះខ្ញុំថ្លៃថ្នូរណាស់តសំសុកអស់មកខ្ញុំទៅ ខ្ញុំហៅហ៎ហៅហ៎ពូម៉ា ចា ហៅហ៎ពូម៉ា ហ៎មិនបាច់ទេតែនិយាយរឿងប៉ូលីសហ្នឹងគេថាយើង ចូលចង់គុកទេឡើយ តែបើតែចង់ទៅចេញបែកខ្យងនេះ ចា ដូចប្តីវិញ ធម្មតាប្តីប្រពន្ធមិនមុខអញ្ចឹងរលីនតែមានប្រពន្ធមុខដូចគ្នាទេ ប៉ុន្តែបែកខ្យងមានទ្រូងអញ្ចឹងឯណា ឥឡូវលើកសាច់ដុំឡើងនេះហើយ លើកឯងលើករបៀបម៉េចបានលើកឡើងតំណងហ្នឹង ដៃ ចុះកៃពូម៉ា ហើយចុះគៀកដាក់តែត្រឹមនេះទៅចាំបាច់យកដៃមកដាក់សញ្ញោពីមុខហ្នឹង គេដៃស្និទ្ធ អី នឹងជួយជាប់គុកទេឡា ដូចធំអាពុំឯងធំហ៎ ហើយលើកអីនេះឆ្ងល់ពូម៉ាឯងនេះឯងលើកធំតែដៃឯងនេះធំ ឯងចាក់សេលីកូម សេលីកូមិន សេកុំ ស្អីគេចាក់ មិនចាក់អេលីកូណាចាក់សេលីកូមអាថង់ ចាក់ ថង់ចូល វីតាមីន C មកគោមណាក៏ភ្លៀងទៀត ចាក់វីតាមីន C ហ្មង ពុំឯងចង់ចំណេញទេ អើអត់អីទេគេអីគេ គេឯងចង់ចំណេញមិនដាក់សេលីកូឯង គៀកហ្មងអត់អីហែង អត់អី អត់អីទេ ឯងដាក់អា អញស្មានឯងដឹងហីឯងឃើញស្រីឯងជន់បែកចោលហ្នឹង អូបែក3 4 បាយមិនទាំងពីរនេះ អីនេះស្អីអាទៀតនេះស្អីអាដល់បុយថ្ងៃនេះបែកសលេងមិនទឹមកន្លោះហ៎ អត់សោះ ពេញកន្លោះហី បាទ អាយុប៉ុន្មានទេទឹមពេញកន្លោះ អូ47 ណា 47 47 47ទឹមពេញកន្លោះអញ្ចឹងខាតទេអញ្ចឹង 47បើតាមក្បួន អត់បានស្គាល់រសជាតិអីគេទេ47ទឹមពេញកន្លោះ បើពងជារឿងផ្លូវភេទមែន អត់ទេរសជាតិម្ជូររសជាតិផ្អែមហីគិតទៅក៏តែនិយាយមកជាចង់តែផលិតកម្មភាពសព្រៃយន្តអី គ្នាសាមើលរឿង មានផលិតកម្មព្រៀបសទៀត ណាហេអាហ្នឹងស្រាប់តែខ្ញុំបង្កើតខ្លួនឯងតាផលិតកម្មរបស់ខ្ញុំ ហើយ ទៅអីអ្នកឯង ពុកមាត់ណាគូពុកមាត់ខ្ញុំឡើងអញ្ចឹងពីកាល ហ៎ មិនទៅកោមទៅលើវិញ អាចុះពុកមាត់ធម្មតាយើងពេលដែលយើងបដោះមកអញ្ចេះមិនបដោះមកអញ្ចឹងឯងខ្ញុំបដោះឡើងទៅលើវាដោះតាមយើងបដោះហ្នឹងឯង បែរចង់ឲ្យបាសដូចប្រុសហ៎ ណាបាសដូចប្រុសមិនចុះយើងរាល់ថ្ងៃមិនប្រុស អូមែនចាំ គេធ្វើចឹង ថ្ងៃនេះសង្ហាមែនស្អីឃើញច្បាស់ចង់ញ៉ែពុំម៉ា ចង់ញ៉ៃយកទៅណាមុខចឹង បែចោលតមកតលេពុំម៉ា អេកុំនិយាយចឹងសេលីនណាពួកម៉ាពេលច្រើនណាពួកម៉ាសេលីនណាស្អីស្អាតទាំងអស់អាក្រក់តែគាត់មួយយើងទាំងអស់មែនតើជឿឲ្យតែថាណែនាំនោះពួកម៉ាដែលទាំងអស់ស្អាតទាំងអស់តែគាត់មួយ ដូចតែទុំណា អត់ទេធម្មតាបង ដូចទុំចឹងពួកម៉ាក់ អត់ទេនេះរឿងពិត ធម្មតាបើសិនជាយើង ឥឡូវអត់បាយបោះស្រែឯងបោះស្រែ4ឆ្នាំនេះស្ដាប់អត់ជល់នេះឥឡូវខ្ញុំសួរឯងនិយាយចេះតើឯងរាប់អានគេឬគេរាប់អានឯងឯងតែសុំគេក្នុងការរាប់អានឬក៏ ធម្មតាខ្ញុំមិនមានវិជាប្រៃអញ្ចឹងពុកម៉ាក់ខ្ញុំរាប់អានទៅរាប់អានមកខ្ញុំបានសុំទឹកគេទៅសុំរាប់អានអូលោកអើយសុំរាប់អានឯងផង ឥឡូវឯងចង់សុំរាប់អានខ្ញុំមែនទេចំណុច អត់ទេ មែនឯង សុំរាប់ហូប មែនឯងកាត់ដំបងឯងកាន់កាបូបអីគេ អូ never Rolling never និយាយទៅបុយថាមិត្តភក្តិរ៉ូលីនស្អាតទាំងអស់ ខ្ញុំ មែនទេខ្ញុំចង់និយាយតែពុកម៉ាក់ខ្ញុំដើរមួយអ្នកស្អាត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 អញ្ចឹង បាទឥឡូវយើងដល់មកចែកស្ករគ្រាប់ពួកយើងជុំពីស្អុយមកទាំងអស់គ្នាបាទចែកស្ករអូបើមានទេចេះនេះ ចាសុំ សុំ នៅស្អុយមែនតើអានេះរឿងពិតហ្មង អូ មួយថ្ងៃអត់ប្រាប់ បានន័យថាអ្នកមានអាហ្នឹងគេ ទីនេះក្រុមហ៊ុនស្ករគ្រាប់ទីនេះអូបត My TV ទៀត អូខ្ញុំពីអ្នកបងតោទៅអូ ឥឡូវគេខ្ញុំយកបង្កើតហ្គេមមួយសុខចិត្តឲ្យលុយដូចថាម្នាក់គេទ្រាំបានមិន1នាទីយើងឲ្យលុយប៉ុណ្នេះ2នាទីលុយប៉ុណ្នេះចង់ថាឲ្យផ្លុំក្លិនមាត់ហ្នឹងដាក់ទៅមុខគ្នាម្នាក់ទៀតត្រូវទប់រហូត ហើយស្រូបចូលហ៎ ហ្នឹងហើយឯងទៅមួយផ្លុំមួយស្រូបហើយតោះមកខ្ញុំឲ្យលុយតាមហ្នឹងទ្រាំបានយូរលុយកើនប៉ុណ្ណឹងប៉ុន្តែដល់ពេលឯងងាកខ្វាច់លុយទៅ0វិញហ៊ានលេងហ្គេមហ្នឹងអត់ ខ្ញុំសុខចិត្តជួយកិច្ចការសង្គមចុះទៅស្ដារលូក៏អត់ហត់ក្លិនមាត់ពួកគាត់ដែរ ឥឡូវខ្ញុំចង់សួរថាខ្ញុំខ្ចីខ្សែក្រវ៉ាត់អ្នកណាគេនេះខ្ញុំរមមុខខ្សែក្រវ៉ាត់នេះ នេះមានស្រោបផ្លាទីនសដែរនេះ កៅអៅមែនទេឡើងក្លីបមើលខ្សែក្រវ៉ាត់ ចំបង ខ្ញុំចង់រកខ្សែខ្ញុំខ្ចីខ្សែក្រវ៉ាត់អ្នកណាគេខ្ញុំមកខ្ញុំឲ្យអំណោយមែន ឲ្យគេ 5ខ្សែក្រវ៉ាត់មែនអីលោកឲ្យលោកអីអ្នកណាទៅខ្ចីឲ្យខ្ញុំពាក់ខ្សែក្រវ៉ាត់ចឹងហ្នឹងនេះសំទុំអីណាទុំឯងស៊ីមួយមុខទុំឯងនេះ ហើយមិនចឹងគ្នាឲ្យខ្ចីពាក្យហើយមានអីគេមកយាតបានម៉េះឡើងលើឆាកនិយាយដើមអ្នកឲ្យខ្ចីទៀតអើយ ឲ្យរៀង និយាយដើមវាមកឆ្អែតឡើងលើឆាកគ្នាឲ្យខ្ចីហើយនិយាយដើមចាស់ខ្ចីទៀត បាទឥឡូវចឹងបាទអរគុណបងអាចសម្រាប់បានបាទអរគុណបាទសូមជួយ អូ ចុចលួច អូយ ដល់មកទៅគៀ មនុស្សមានតម្លៃហ្មងនិយាយប្រើហើយដេញហ្មង បាទអរគុណកម្មវិធីនេះអញ្ញាសម្រាប់មួយ pleasant